ហ្នឹងហើយក៏ប៉ុន្តែដូចនិយាយចឹងគាត់ផ្ដល់កិត្តិយសឲ្យយើងវិញដោយសារតែគាត់យើងបានជួយទៅលើពួកគាត់មួយផ្នែកនៃកម្មវិធីអញ្ចឹងគាត់ក៏ផ្ដល់កិត្តិយសឲ្យយើងបានអង្គុយមុខឆាដើម្បីស្រួលមើលហើយក៏កម្មវិធីខ្លះគាត់ក៏ឲ្យយើងជាភ្ញៀវកិត្តិយសជាភ្ញៀវ VIP ដើម្បីចូលរួមកម្មវិធីជួយផ្សព្វផ្សាយពីកម្មវិធីពួកគាត់ផងក៏ប៉ុន្តែវាជាការពិតដែរបងវាជាការពិតជាជាការចាក់ស្ដែងដែរហើយសម្រាប់ខ្ញុំអត់តូចចិត្តទេដោយសារតែវាជាការពិតហើយយើងខិតខំខំមានន័យថាខំខំខំរស់ស៊ីឲ្យរីកចម្រើនមកដើម្បីអីគេដើម្បីជួយសង្គមជាតិយើងដូចបងឃើញហើយយើងតែងតែចូលរួមនៅក្នុងសប្បុរសធម៌ការចែកទានទៅលើកុមារកំព្រាហើយនិងអ៊ំអ៊ំស៊ីក្លូចាស់ជរាហើយនិងជាពិសេសគឺច្រើនហ្មងគឺកម្មវិធីប្រឡងបែបបែបតែស្រីស្អាតប្រុសស្អាតនេះនិយាយទៅខ្ញុំជួយ sponsor សឹងអាហារគ្រប់កម្មវិធី លោកបាយឆាត្រូវគេដៀលថាមុខរបរតាមចិញ្ចើមផ្លូវសោះឡើងមកធ្វើជាគណៈកម្មការកម្មវិធីប្រកួតសម្រស់បានដែរ។